3ថ្ងៃចុងក្រោយក្នុងសប្តាហ៍នេះក្រសួងព្យាករណ៍ថាអាចមានភ្លៀង5ទៅ 10% ទូទាំងប្រទេសហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃប្រហោះនេះបានឲ្យដឹងថាចាប់ពីថ្ងៃទី8រហូតដល់ថ្ងៃទី10ខែសីហាឆ្នាំ2024រាជធានីភ្នំពេញនិងបណ្ដាខេត្តជាច្រើនក្នុងតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី5ទៅ15%ក្រសួងបញ្ជាក់ថាសម្ពាធទាបគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គនិងមកលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% ដោយឡែកតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសពាយ័ព្យមានល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំរ៉ៃអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 5% រីឯតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10%រលកសមុទ្រមានកម្ពស់អបបរមា 0.50 ម៉ែត្រនិងកម្ពស់អតិបរមា 1.50 ម៉ែត្រ។ FAFA 007 ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក។ FAFA 007 ធំជាងគេល្អផ្ដាច់គេ។